តើអ្នកចង់បានមនុស្សល្អចូលមកក្នុងជីវិតរបស់អ្នកឬបើអ្នកពិតជាចង់បានកុំរងចាំមនុស្សល្អដែលអ្នកចង់បានដើរចូលមកក្នុងជីវិតរបស់អ្នកឯងសូមអ្នកជ្រើសយកមនុស្សធម្មតាមកច្នៃឲ្យទៅជាមនុស្សល្អដែលអ្នកចង់បាននោះទៅក្នុងរឿងច្នៃមនុស្សនេះការលះបង់ក្តីស្មោះត្រង់និងភាពជាគំរូជារឿងដ៏សំខាន់មិនអាចខ្វះបានទេសម្រាប់អ្នកច្នៃបើអ្នកធ្វើការងារបែបនេះនោះជាការឲ្យតម្លៃដល់ការខិតខំរបស់អ្នកផងនិងជាការឲ្យតម្លៃដល់មនុស្សដែលអ្នកកំពុងតែច្នៃនោះផងដែរតែអ្នកត្រូវយល់ពីធម្មជាតិមនុស្សឲ្យបានច្បាស់ទោះជាអ្នកពូកែយ៉ាងណាក៏ដោយក៏អ្នកមិនអាចស្រោចទឹកដាក់ជីដើមខ្ទឹមឲ្យคล้ายទៅជាឈើហូបបានទេព្រោះធម្មជាតិដើមខ្ទឹមដាច់ខាតទោះជាក្នុងលក្ខខណ្ឌណាក៏ដោយក៏មិនអាចคล้ายទៅជាឈើហូបបានដែរអ្នកច្នៃធ្វើមិនបានសម្រេចគឺមិនតាក់ទងទៅនឹងភាពប៉ិនប្រសប់ឬមិនប្រសប់របស់អ្នកច្នៃទេតែវាជាបញ្ហាធម្មជាតិនៃអ្នកដែលយើងកំពុងតែច្នៃទៅវិញទេមនុស្សច្រើនណាស់រងចាំឲ្យមានមនុស្សដែលខ្លួនចូលចិត្តចូលមករកខ្លួនតែពួកគេភ្លេចគិតថាការទន្ទឹមរងចាំគឺជាការផ្សងព្រេងខ្លាំងណាស់ភាគរយនៃការបានជួបគឺទៀបជាទីបំផុតតែបើអ្នកចង់បានមនុស្សប្រភេទណាចូលមកក្នុងទំនាក់ទំនងណាមួយរបស់អ្នកហើយអ្នកជ្រើសយកមនុស្សសាមញ្ញៗដែលអ្នកសម្គាល់ថាមាននិស្ស័យជាអ្នកទទួលយកការផ្លាស់ប្ដូរហើយអ្នកយកមកច្នៃដោយដៃផ្ទាល់នោះអ្នកងាយនឹងបានមនុស្សដែលអ្នកចង់បានណាស់ខ្ញុំសូមរំលឹកហើយរំលឹកទៀតថាបើអ្នកចង់ច្នៃមនុស្សធាតុដ៏សំខាន់ដែលមិនអាចខ្វះបានដែលចេញពីអ្នកដែលជាអ្នកច្នៃមនុស្សនោះគឺទី1សេចក្តីស្មោះត្រង់ទី2ការលះបង់និងទី3ភាពជាគំរូក្រៅពីធាតុជាគោលទាំង3នេះទេពកុសលផ្សេងទៀតដែលអ្នកច្នៃត្រូវតែមានគឺភាពប៉ិនប្រសប់នៃការពន្យល់ព្រោះវាជាគុណសម្បត្តិមួយរបស់អ្នកច្នៃដែលវាអាចប្រដូចទៅនឹងពន្លាក់ដែលជាឧបករណ៍សម្រាប់ដាប់ចិត្តរៀងរៅរបស់វត្ថុដែលយើងចង់ច្នៃនោះឯង